យល់ហើយយល់ហើយយល់ហើយណែក្បាច់កញ្ញាំទាំង10របស់សាវលីងគឺមានកន្លែងមានប្រយោជន៍រៀងខ្លួនមានកន្លែងឈ្នះចាញ់រៀងខ្លួនជាពិសេសគឺកញ្ញាំខ្លាជាក្បាច់គុណរឹងមាំខ្លាគឺមិនចេះបាត់បែនទេយ៉ាងណាឲ្យចាំបានគឺខាងមនុស្សភ្លាមណាឥឡូវនេះវាយគ្នាឲ្យបាច់ផ្កាដែរឯងហីឲ្យតែនៅក្បែរខ្លួនខ្លាគឺទៅភ្លាមហើយណាហេកណ្ណាំបីរបស់ស៊ីគួនរឹងហើយមាំទៀតហើយនេះឲ្យឯងគ្រាន់តែវាយកណ្ដាប់ដៃខ្លាពិតជាវាយខាងក្រោមមែន ចុះកុកវិញនោះ កុកហ៎កុកហើយនឹងពស់គឺមានកន្លែងមានប្រយោជន៍រៀងខ្លួនណាពស់គេសាហាវគឺមានពេលខ្លះអត់មានសកម្មភាពអ្វីទេហើយអាចធ្វើឲ្យមនុស្សយើងស្លាប់បានដែរអញ្ចឹងធ្វើមិនសាសនជាមួយហុងស៊ីគួនមែនទេប៉ុន្តែចំពោះកុកវិញកុកដូចជាខ្លាអញ្ចឹងមានភាពសាហាវរបស់ក្រញ៉ាំខ្លានោះសាសំជាមួយហុងស៊ីគួននេះខ្លាំងណាស់ប៉ុន្តែកុកនៅមានរបស់មួយយ៉ាងទៀតហើយមានឈ្មោះថាចំពុះកុកណាចំពុះកុកចំពោះកុកគឺក្បាច់គុណដែលវាមិនចេះបាត់បែននោះរួមផ្សំกันមួយគ្នាទៅវិញទៅមកទៅគឺដល់ពេលនោះគឺដូចជាខ្លាដល់ស្លាប់យ៉ាងអញ្ចឹងណាហេអាយប៉ែអូអូមែនទេសាច់ច្បងថាទៅមើលដល់មែនទេ មែនមែនសេគួនឯងពិតជាមានសមត្ថភាពមែនណែឯងយកក្បាច់គុណកញ្ញាំខ្លាហើយនឹងចំពុះកុកទាំងពីរខុសគ្នាមករួមជាមួយនឹងគ្នាបង្កើតជាក្បាច់គុណខ្លានិងកុកដោយខ្លួនឯងពិតជាគួរឲ្យត្រេកអរមែនត្រេកអរមែន អរគុណគ្រូអ៊ំអរគុណរៀនច្បង ណែកុំអរគុណយើងអីទៅអរគុណនឹងមនុស្សគ្មានធម៌មេត្តានោះទៅបើកុំតែបានវាឯងមិនអាចហាត់ក្បាច់គុណនេះបានសម្រេចនោះទេថ្ងៃក្រោយឃើញវាយកចំនួនមួយយ៉ាងធំឲ្យវាផងស៊ីកូននឹងថ្ងៃក្រោយឯងអាចសាងកេរ្តិ៍ឈ្មោះបានហើយយកក្បាច់គុណរបស់ឯងដល់ការពិសោធន៍តាមសម្រួលទៅថ្ងៃមុខប្រកាសជាមានភាពរីកចម្រើនអញ្ចឹងវិញឈុនមិនអាចធ្វើបាបឯងបានទៀតទេ ខ្ញុំខ្ញុំមិននឹងអាចធ្វើបាបគេនោះ ឥឡូវនាងមិនធ្វើបាបគេមែនប៉ុន្តែតែថ្ងៃក្រោយធ្វើមិនអាចដឹងថានាងមិនធ្វើបាបគេនោះស៊ីកូនណាអូនស្រឡាញ់បងណាអញ្ចឹងអញ្ចឹងរៀបការព្រាមទៅអញ្ចឹងសម្ដីឯងនិយាយឆ្កាពិតទេ ខ្ញុំខ្ញុំមាននិយាយយ៉ាងនេះណា ហេហេការពិតពួកឯងទាំងពីរអ្នកនេះពិតជាទ្រាំមិនបានមែនទេយកល្អយប់នេះរៀបការតែម្ដងទៅណា ថាម៉េចយប់នេះ ឬមួយត្រូវជ្រើសរើសថ្ងៃទៀត មែនគឺមែនហើយប៉ុន្តែប៉ុន្តែឥឡូវនេះមានសត្រូវនៅចំពោះមុខណាបើហ្វាងតាទឹកបោកបញ្ឆោតខ្លាចេញពីព្រៃទៀតនោះគិតយ៉ាងម៉េចទៅ មែនហើយសិស្សប្អូនឯងពូកែយ៉ាងនេះឯងនិយាយទៅហ្វាងតៅទឹកស្អីគេនោះបើមានចិញ្ចើមសហើយនឹងអ៊ូតាំងធ្វើជាបង្អែកខ្នងរបស់វាហេតុអីក៏វាខ្លាចយ៉ាងនេះបែរជាមកលបប្រហារទៅវិញមិនក៏មិនមកវាយលោកយើងត្រង់ត្រង់តែម្ដងទៅនៅមានជនតកោកាវទៀតណែវាដូចជាមានចំណូលចិត្តថាពួកយើងនេះមានសាវតាជាស្អីណាស់ប៉ុន្តែយើងមិនដែលថាមានបកមួយណាទេខ្ញុំយល់ថាវាជាបកពួកតែមួយហើយ តាមខ្ញុំស្មានប្រហែលជាវាយល់ថាពុកធွာគាត់មានក្បាច់គុណឡើងវិញហើយហេតុនេះហើយទើបមិនហ៊ានធ្វើផ្ដេសផ្ដាស់យ៉ាងនេះនោះ តែនិយាយយ៉ាងម៉េចណាហើយ ស្ដាយណាស់ក្រដាស់មិនអាចខ្ចប់ភ្លើងបានទេមុននឹងក្រោយវាគង់តែដឹងថាឯងមានក្បាច់គុណប្រមាណមិនខាន ស៊ីកូន បាន សេយកពេលណាទៅមកដល់ ណែបើគេមិនអីទេប្រហែលជាស្អែកមកដល់ហើយ បានហើយយប់នេះពួកយើងរៀបចំពិធីជប់លៀងឲ្យពួកវាទាំងពីរនាក់រៀបការជាមួយគ្នាបំពេញតាមគោលបំណងពួកវាទាំងពីរនាក់តែម្ដងទៅអាចធ្វើឲ្យស្ថានភាពអកថឹកដើម្បីឲ្យពួកវាស្មានថាពួកយើងមិនខ្លាចអ្វីទាំងអស់អញ្ចឹងវាមិនហ៊ានធ្វើឲ្យប្រតិបត្តិទៀតទេមែនហើយអញ្ចឹងដល់ពេលនោះឲ្យតែដល់មេឃភ្លឺសៃយកសាមទឹកហើយនឹងយីនឹងគេមកដល់ហើយនោះពួកយើងរួមកម្លាំងគ្នាតែមួយដើម្បីផ្ដួលរំលំវាតែម្ដងទៅណា រៀបចំជប់លៀងជប់លៀងឯងរៀបចំជប់លៀងអ្នកណាមកផឹកទៅ ងាយស្រួលតាផ្ទះសំណាក់នេះមានភ្ញៀវច្រើនណាស់ពួកយើងនិយាយប្រាប់ពួកគេថាយំនេះយើងជើញគេស៊ីការអញ្ចឹងពួកគេនឹងផ្ដល់កិត្តិយសមកយើងមិនខានទេមែនទេអើយ ក្នុងពេលវេលានេះហើយរៀបចំពិធីជប់លៀងទៀតពួកវាទុកថាយើងស្លាប់ហើយមកក្បាច់នេះពិតជាសាហាវមែនត្រូវតែប្រុងប្រយ័ត្នឲ្យមែនទេណាហេវាយវាមិនងាប់វាមានចិត្តអារម្មណ៍រៀបការទៀតចូលមក លោកយ៉ាបាន លោកគ្រូកងទ័ពរបស់ខ្ញុំយប់នេះមកដល់ហើយពិធីជប់លៀងនេះរៀបចំមកល្អណាស់រៀបចំមកល្អណាស់ឯងថាម៉េចវាចាលោកពលថារៀបចំពិធីជប់លៀងមានស្មារតីល្អណាស់សប្បាយរីករាយប្រកាសជាមានការធ្វេសប្រហែសរួមតែពួកវាផឹកស្វឹងទៀតឲ្យតែពួកខ្ញុំមកដល់ព្រាមទៅពាត់ផ្ទះសំណាក់នោះឲ្យចិត្តស្រាជប់លៀងមកពេលនេះឲ្យពួកវាផឹកនៅឋាននរកចុះណាត្រូវហើយយើងយកស្រារៀបការរបស់វាឲ្យទៅជាស្រាកាន់ទុកណាដើម្បីការពារក្រែងមានអន្ទាក់ពួកវាប្រកាសជាឆ្លៀតឱកាសមនុស្សច្រើនលួចរត់ណាហេតុនេះទើបខ្ញុំត្រឡប់ទៅផ្ទះសំណាក់ដើម្បីឃ្លាំមើលពួកវាតទៅទៀតលោកគ្រូនៅខាងក្រៅឲ្យតែកងទ័ពខ្ញុំមកដល់យើងនឹងតាក់ទងគ្នាទាំងក្នុងទាំងក្រៅបានឲ្យតែពួកឯងមកដល់ភ្លាមចាំកលៈទេសៈហុចឲ្យហើយនោះយើងនឹងចាត់មនុស្សប្រាសញ្ញាឲ្យឯងដឹង អរគុណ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  គុណហើយអរគុណហើយតែអ្នកទាំងអស់គ្នាផ្ដល់កិត្តិយសអានិយាយតាមត្រង់ចឹងណាថ្ងៃនេះស្រាមហូបតិចតួចកម្របានអ្នកទាំងអស់គ្នាមកផ្ដល់កិត្តិយសយ៉ាងនេះណានេះឲ្យឆ្លាតតិចទៅឆ្លាតតិចទៅអើយនេះជួយគ្នាផងជួយគ្នាផងអាចេញអង្គុយចេញអង្គុយទៅទៅអង្គុយចេញអង្គុយទៅនេះណាថ្ងៃនេះស្រាមហូបតិចតួចឯងអអរគុណអរគុណសំទោសណាថ្ងៃនេះស្រាមហូបតិចតួចបំរើមិនដល់ទេសូមអ្នកទាំងអស់គ្នាភ័យទុកអកូនកំមុំមកហើយសូមជួយអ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 ហេហេសូមជួយអសូមជួយអសូមជួយអហេបាទហើយសំពះដូនតាហើយណាទី1សំពះមេហើយនឹងដីទីសំពះឪពុកម្ដាយសូមជួយអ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 ហេលោកម្ចាស់ហេតុអីទៅយឺតពេលនេះវាបន្តិចទៀតខ្ញុំលើកមកហូបហ៎ចាំលោកមិនទាន់ទេសំណាងដែលមានសម្ដីមួយម៉ាត់ដែលហៅថាមកយឺតពេលល្អជាងមិនមកហ្នឹងណាហើយលោកមិនដល់ណាបានន័យថាផ្ដល់គេយល់នេះជាថ្ងៃល្អរបស់លោកម្ចាស់ទទួលកូនប្រសាខ្ញុំមិនមិនមកកើតនោះអើលោកម្ចាស់សំជ័យជួយសំជ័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 យលោកម្ចាស់ការកំរបានលោកម្ចាស់ផ្ដល់កិត្តិយសដល់ហ្នឹងកូលកៅខ្ញុំជាមួយនឹងលោកម្ចាស់ធានស្គាល់គ្នាដល់ចៃដន្យមិនហ៊ានទេមិនហ៊ានទេអាប្រមាណរបស់លោកបងធំយ៉ាងនេះធ្វើមិនហ៊ានកើតអើជ័យគួយអើជ័យគួយអើគួយអើជ័យបានអូនសំឡាញ់ជួយអជួយអណាជួយអជួយអសំជួយអកម្របានលោកម្ចាស់ធានមានចិត្តល្អយ៉ាងនេះណាស់ពេលវេលានេះហើយនៅហ៊ានរៀបចំពិធីរៀបការទៀតចឹងពិតជាមានចិត្តអង្អាចក្លាហានមែនមកមកខ្ញុំជូនលោកម្ចាស់ធានមកពេងណែកុំអាសិនខ្ញុំសួរអមាត់ឥឡូវនេះជាពេលអីដែរក្នុងប្រក្តីទិនគេនិយាយថាថ្ងៃនេះចេញភ្ញៀវមិនល្អទេដោយគេថាមានមនុស្សឈរសាយគ្រប់ទីកន្លែងអ្វីដែលលោកនិយាយជាមនុស្សបុរាណពីមុនស្ដេចក្រែងឆត្រូវឃុំនៅក្នុងមន្ទីរឃុំខាំងអញ្ចឹងប្រកាសជាត្រូវគេហៅថាយាមនៅជុំវិញហើយប៉ុន្តែថ្ងៃនេះកូនសំណោរបស់ខ្ញុំសប្បាយរីករាយនឹងឆ្វៃឆ្កែធ្លាក់ទឹកមានឈ្មោះល្បីលើលោកនេះពិតជាមិនអាចប្រៀបបានមែនកូនលោកត្រូវឆ្កែខំឆ្កែឈួតខំប៉ុន្តែខ្ញុំឃើញដៃរបស់លោកប្អូនខាងនេះរបួសថ្មីទេមើលទៅប្រហែលជារបួសទាំងសងខាងហើយប្រយ័ត្នឆ្កែឈួតមកក្បាលនោះវានឹងមកម្ដងទៀតណាដល់ពេលនោះលោកប្អូនអត់មានសំណាងយ៉ាងនេះទៀតទេហេតុដូច្នេះទៅខ្ញុំរៀបចំពិធីមង្គលការដើម្បីឲ្យដោះគ្រោះខ្ញុំមកគ្រួសារ4នាក់នេះប្រុងថាបើឆ្កែឆ្កួតមកទៀតបាត់វាវាយវាវាយបែកក្បាលងាប់ដល់ហ្មងនេះហៅថាឈិញយ៉ាចេញធ្វើចម្បាំងចាញ់ឲ្យប្រពន្ធនិងកូនចូលជាមួយគ្នាដល់ពេលនោះមឹងលៀងសម្រាប់ជីវចាំគ្រួសារពលលោកសម្រាប់គ្រួសាររបស់ខ្លួនឯងហើយណាលោកឯងនិយាយខុសហើយខ្ញុំមិនមែនគ្នាឯងសម្រាប់គ្នាឯងនោះទេពួកខ្ញុំសម្រាប់ឆ្កែបើសិនពួកឆ្កែឆ្កួតទាំងអស់នោះមកទៀតណាខ្ញុំបានរៀបចំតាក់រួចអស់ទៅហើយបានន័យថាបើឆ្កែឆ្កួតទាំងអស់នោះមកយប់នេះចូលបង្គន់មានតែផ្លូវស្លាប់ទេណាមកថាស្រាថាស្រាទៅណាហេស្រានេះមិនសូវឆ្ងាញ់ទេយកស្រាមកបាទស្រាមួយអាទិននេះពេលដែលខ្ញុំទៅធ្វើការរកស៊ីនៅប៉ូស៊ីយកមកទេណាស្រានេះគឺជាស្រាទំពាំងបាយជូរឆ្ងាញ់ជាងគេនៅប៉ូស៊ីថ្ងៃនេះជាថ្ងៃវេលាល្អរបស់លោកប្អូនហេតុនេះហើយទើបខ្ញុំយកមកដបនេះមកដើម្បីមកជួយអបអរជាពិសេសមកអបអរគឺស្វាគមន៍ជានិច្ចបង្ខូចបរិយាកាសកុំអីណាមែនហើយលោកកៅមិនក៏លោកមិនផឹកមកពេងទៅស្រាម្ដងនេះតិចណាស់ខ្ញុំយល់ថាមិនគ្រប់នឹងគ្រួសារ4នាក់ផឹកផងខ្ញុំឧស្សាហ៍បានផឹកណាស់ម្យ៉ាងទៀតពលលោកក៏មិនអាចផឹកបានយូរប៉ុន្មានទៀតដែរកុំគួរសមអីអញ្ជើញយ៉ាងម៉េចមិនហ៊ានផឹកទេលោកងងមែនលោកមានប្រមាណធំយ៉ាងនេះប្រមាណខ្ញុំធំជាងលោកទៅទៀតខ្ញុំផឹកឲ្យលោកមើលណាបងណែថយលោកអើសុំទោសសុំទោសណាចាយដល់ទេចាយដល់ទេពួកយើងអង្គុយទៅឈរទៅឯងអង្គុយទៅអង្គុយទៅអង្គុយទៅយំនេះសំដំណេកលោកបានលោកម្ចាស់កាវខំយកស្រាឆ្ងាញ់យ៉ាងនេះមកពីចម្ងាយមកជូនពួកខ្ញុំហើយពួកខ្ញុំមិនផឹកពិតជាមិនគួរសមទេអញ្ចឹងម៉ៃម៉ៃនេះសុំទោសផងទៅចោះណាបើចឹងជាបែកកុំហូបអីណាទុកឲ្យខ្ញុំជូនលោកម្ចាស់កាវវិញមកមកអ្នកទាំងអស់គ្នាផឹកមួយម៉ាត់ទៅណាហើយស្រាឆ្ងាញ់មែនហ៎ពិតតិចហើយមែនទេមានមកដបតិចពេកហើយលោកម្ចាស់កាវមកស្វិតពេកហើយ សំណាងដែរដែលបានគុណបុណ្យពុកក្មេកលោកកៅបានពិសាពីក្អឹកដែរពុំនោះទេពិតជាត្រូវឲ្យប្រពន្ធទៅបម្រើតបមែន កូនកំមុំផឹកសាតែពីរពេងប៉ុណ្ណោះនិយាយផ្ដេសផ្ដាស់ទៅហើយលោកប្អូនមនុស្សស្រីយ៉ាងនេះក៏ហ៊ានយកដែរណោះលោកទុកថាជាមនុស្សពូកែមានចិត្តអង់អាចមកមកខ្ញុំជូនលោកប្អូនមកពេងជូនពរលោកប្អូនស្រឡាញ់គ្នាដល់ចាស់សក់ស្កើអរគុណប្តីប្រពន្ធរបស់ខ្ញុំមានចិត្តតែមួយរួមសុខរួមទុក្ខជាមួយគ្នាប្រកាសជាអាចរស់នៅជាមួយគ្នាប៉ុន្តែត្រូវប្រយ័ត្ននឹងមនុស្សអាក្រក់មិនអាចបានសុខសាន្តទេ លោកតាខ្ញុំគាត់លោកលោកកំផឹកច្រើនពេកបើផឹកច្រើនពេកទៅនិយាយផ្ដេសផ្ដាំងនឹងធ្វើគេដឹងជាមិនខាន គេមិនសេះទេជាឆ្កែណា ថាម៉េច លោកអាចារ្យកងទ័ពរបស់ខ្ញុំឥឡូវបានមកដល់ភូមិសាប់អ៊ីងទៅហើយ ហឹម អាយ៉ាលោកឯងចាំឯងហ្មងអញ្ចឹងខឹងណាស់ហើយលោកឯងនេះគិតខ្លីខ្លាំងណាស់សុំភ្លើងតិចសុំភ្លើងតិចណាម៉ៃម៉េចខ្ញុំនិយាយថាឆ្នាំរបស់លោកឆ្នាំឆ្កែដល់ប៉ុណ្្នឹងឯតាណឃើញទេខាងនេះតាំងនេះតាំងនេះហើយមានមុខមាត់ដូចបានឆ្នាំងអញ្ចឹងមិនទេណាមានរឿងអីក៏លោកមិនអាចនិយាយលេងសើចបានដែរណាហើយទុកថាមាញ់មិញនេះខ្ញុំប៉ះពាល់ដល់លោកដូចចង់សម្ដីមួយម៉ាត់នេះហៅថាបំណុលឪពុកត្រូវកូនសងឥឡូវនេះកូនរបស់ខ្ញុំផឹកស្រាមួយម៉ាត់នេះសុំទោសទៅចង់ណាហ่าយ៉ាងច្រើនណាយ៉ាងណាណាណាពួកខ្ញុំយកស្រារបស់លោកដូចចង់ណាងាយស្រួលទេស្រានេះកុំយកអីណែណែផឹកស្រានេះផ្សេងទៀតណាមែនណាមែនណាមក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 ឆាំឡើងសុំទោសសុំទោសសុំទោសដល់មកមកមកផឹកផឹកផឹក លោកកៅឥឡូវខ្ញុំសុំទោសជំនួសឪពុកខ្ញុំចុះណាមនុស្សធំមានចិត្តទលាយណា ហេអាចាអាចាកូនរបស់ខ្ញុំសុំទោសហើយអញ្ចឹងលោកពិសាមួយម៉ាត់ដែរទៅមិនខឹងទេណាលោកឯងចិត្តស្នានេះលោកឯងជាមនុស្សស្រីទេហ្នឹងហ៎ អ្នកទាំងពីរអើអ្នកទាំងពីរថ្ងៃនេះជាថ្ងៃល្អអ្នកទាំងអស់គ្នាកុំប្រកាន់នឹងគ្នាអីណាមកខ្ញុំកំដល់លោកពិសាមកពេងមកមកមកសំលោកផ្ដល់កិត្តិយសផឹកមកពេងទៅណាមកមកមកផឹកមកពេងទៅណាមកមក ហេអញ្ចឹងជាការល្អណាស់ហើយមែនទេថ្ងៃនេះសប្បាយរីករាយម្លឹងហើយសន្តិភាពម្លឹងសំខាន់ជាងគេផឹកស្រាតទៅទៀតហូបមកហូបតទៅទៀតចុះ ត្រង់នឹងពួកឯងទៅទៀតចុះឲ្យតែកងទ័ពយើងមិនអត់ភ្លាមយើងនឹងកម្ចាត់ពួកឯងចោលភ្លាម លោកម្ចាស់ការខ្ញុំចង់សួរលោកតិចតើលោករស់ស៊ីអីដែរទៅ បាទនិយាយអៀនខ្មាស់ណាស់ខ្ញុំប្រមូលទិញចានឆ្នាំងធ្លុះធ្លាយឲ្យតែរបស់មិនគួរនៅលើលោកនេះខ្ញុំទទួលទាំងអស់ ហេចឹងជាការរកស៊ីលេខ1លើលោកនេះហើយអញ្ចឹងពេលទទួលរួចហើយធ្វើយ៉ាងម៉េចដែរ បាទរបស់ដែលមិនគួរនៅលើលោកនេះហើយអញ្ចឹងគួរតែកំទេចចោល យ៉ាងលោកនិយាយត្រូវហើយប៉ុន្តែខ្ញុំថាលោកមានភ្នែករាក់ពេកត្រឹមតែមើលឃើញរបស់ចិត្តឃើញអាចារ្យឆ្នាំងធ្លុះធ្លាយចាំមិនបានសម្រាមនៅមុខភ្នែករបស់ខ្លួនឯង នេះលោក លោកមើលតាំងទៀតហើយងាយស្រួលឈួនណាស់ណា ខ្ញុំមានចិត្តកំណត់ល្អមកហូបការរបស់ពួកលោកពួកលោកបែរជាធ្វើយ៉ាងនេះចំពោះមិត្តភក្តិទៅវិញ ខ្ញុំអត់មានគិតថាអញ្ជើញលោកទេខ្ញុំទ្រាំនឹងលោកពេញមួយយប់ហើយ បានអ្នកមិនខ្លាចគឺមកអ្នកដែលខ្លាចមិនមកទេបានហ៊ីនេះសម្ដែងចប់ហើយហ៊ីមួយឆានេះសម្ដែងចប់ហើយ អាកន្លះតុកផងតុកមិនមែនអ្នកណាក៏អាចក្លាប់បាននោះទេណាតែមកចាំពេលឡើយណាមើលហ៊ីមួយឆានេះសិនទៅមិនទាន់សម្ដែងចប់ទេវិញអេសម្លាញ់ស្លៀកពាក់យ៉ាងនេះកំពុងតែលេងហ៊ីហីក្បាញ់គុណអន្ទីទេពប្រកាសជាហងនៀកប្រជែងគ្នាហើយមែនទេ មិននឹកស្មានថាលោកម្ចាស់ធានមានការដកពិសោធន៍ច្រើនម្លឹងស្គាល់មិត្តភក្តិច្រើនយ៉ាងនេះសោះបាទបានហើយយើងផាសាស្បឹងហើយស្អែកនេះចេញដំណើរទៀតលា ហេវាយរបស់គេបៃត្រូវសងប្រាណាផឹកស្រាអត់មានចំនួនទៀតហើយលោកថាទៅទៅទៅភ្លាមយ៉ាងនេះហី លោកម្ចាស់លោកម្ចាស់នេះកាយសៀវវូផឹកសាស្បឹងដាំស្រីជាមួយគេចំណានគ្នាវាយគ្នាហើយចង្រៃយោលា អញ្ចឹងអញ្ចឹងណែណាអេ តាមនេះទៅ ប្រាប់ហើយថាកុំឲ្យផឹកច្រើនពេកវាតែបន្តិចខូចការធំទៅហើយ ហើយថ្ងៃសម័យមិនឡើងសងវ៉ាបងកំខឹងអីណាហេថ្ងៃល្អរបស់នរណាគេហ្នឹងពួកវាងពីរនាក់រៀបការហ៎អញ្ចឹងឯងខ្លាយជាពូថ្លៃរបស់ខ្ញុំហើយយើងនឹងថាចាំសមិនអាចឲ្យយើងឡើងលើភ្នំបំតាំងរបស់មនុស្សបានទេប៉ុន្តែយើងមិននឹកស្មានថាវាប្រើស្មារតីថោកទាបយ៉ាងនេះសោះ មែនហើយតាមផ្លូវធ្លាប់ជួបអន្ទាក់របស់វាហើយមកដល់កន្លែងនេះចាញ់ឲ្យបាយកលរបស់វាទៀតសំណាងហើយដែលពួកបងមកទាន់ពេលបើមិនអញ្ចឹងទេបើវាយគ្នាទៅមិនដឹងថាយ៉ាងម៉េចទេហើយក៏មិនដឹងថាពួកវាខាងក្រៅមានអន្ទាក់ច្រើនប្រមាណទៀត ជនតកូលកៅនោះមិនដឹងថាមានសាបដាជាអ្វីទេ ខ្ញុំនឹកឃើញហើយថ្ងៃនោះពេលដែលខ្ញុំនឹងសៀវសៀវត្រឡប់ទៅវិហារសៅលិញវិញឆ្លងកាត់ភូមិពូធាន នៅមាត់ភូមិនោះមានកងទ័ពមួយក្រុមបិទច្រកចេញចូលអ្នកដែលដឹកនាំកងទ័ពនោះដូចជាតកូលកៅមាញ់មិញនេះណា ហើយមិននឹកស្មានថាក្រុមអ៊ូតាំងខុបខិតជាមួយនឹងរាជការសោះ អញ្ចឹងយើងត្រូវតែប្រយ័ត្នទៀត ឡាយអីទៅឬមួយក៏វានាំកងទ័ពមកប្រយុទ្ធជាមួយពួកអី សៃយកមិនក៏ស្មារតីឯងអន់យ៉ាងនេះ មែនហើយកម្រឃើញឯងយ៉ាងនេះណាយ៉ាងមិនហើយខ្លាយហើយហ៎ ហើយអីទេជុំលើកទៀតហើយវាណានៅតាមផ្លូវធ្វើដំណើរសុទ្ធតែថាខ្លួនឯងបានជួបនឹងខ្មោចណាមែនហើយពេលដែលទៅចាំផ្ដើមនោះវាថាបានជួបនឹងខ្មោចថ្ងៃទី2ប្រែសម្ដីថាខ្លួនឯងបានជួបនឹងទេវតាថ្ងៃទី3ស្រាប់តែដើរដេកតាមផ្លូវទៀតផងណា ការពិតមនុស្សឬខ្មោចខ្ញុំមិនបានឃើញទេ មិនបានឃើញមិនតំណាងថាអត់មានទេលោកគ្រូមីសែយកឲ្យឈប់លេងទៀតទៅណាពួកយើងទាំងអស់គ្នាមិនជឿល្បិចឯងមួយនេះទេខ្ញុំពិតជាបានឃើញមែនណា មិនបានមើលឃើញតែឯងពួកយើងមិនបានឃើញយ៉ាងអញ្ចឹង ខ្ញុំធ្វើមិនដឹងកាន់ទៅហើយជុំនិយាយទៀតទៅណាថ្ងៃថ្ងៃពេលវេលាល្អរបស់សម្លាញ់ខ្ញុំកុំនិយាយពាក្យរឿងអពមង្គលអីណា មែនហើយពិតមែនតែលើកនេះគ្រោះថ្នាក់ច្រើនមែនប៉ុន្តែក៏ល្អដែរស្ថិតនៅលើផែនការអាកំបាំងសីគូននិងវិញឈុនជួបនឹងផលពិបាកទើបឃើញស្នេហាពិតទើបបណ្ដាលឲ្យមានសុភមង្គលដ៏ល្អយ៉ាងនេះ ហេយើងចាំបានដូចគេមានថាថ្ងៃនេះជាថ្ងៃសំដំណេកណាផឹកសាត្រូវរើគ្នាហើយនៅ ពិសានំអ៊ីហើយនៅកុំព្រួយអីណាយប់នេះយើងមើលផ្លូវទាំងអស់គ្នាដោយប្រុងប្រយ័ត្ន ណែហើយចំណែកឯងតាំងចិត្តសំដំណេកទៅចុះណាទៅទៅអេចាំមកផ្លែនយំនេះពេលដែលពួកឯងសំដំណេករួចហើយស្អែកត្រូវធ្វើដំណើរទៅក្រុមអូតាំងហើយនេះកុំទុនជើងអសោះអើយ មែនហើយរៀង ទៅ បង ទៅទៅដាក់ទៅកុំអៀនខ្មៅទៅទៅទៅ ពេជ្រឈុនមិននឹកស្មានថាមង្គលការរបស់យើងសោះក៏ក្រោះយ៉ាងនេះសោះបងគ្មានអ្វីជូនអូនបងសុំទោស បងកុំនិយាយអញ្ចឹងអីបើអូនប្រកាន់នឹងបងនោះអូនមិនរៀបការជាមួយនឹងបងទេឲ្យទៅថ្ងៃក្រោយបងល្អន់អូនទៅបានហើយនឹកឃើញពួកយើងពេលដែលស្គាល់គ្នាចេះតែវាយគ្នាទៅវិញទៅមកមិននឹកស្មានថាមិនវាយគ្នាមិនស្គាល់គ្នាមែន មែនហើយយើងទើបតែស្គាល់គ្នាអូនវាយបងបងវាយអូនក្រោយមកវាយគ្នាយូរទៅក៏ឈប់ទៅខ្លាចទៅជាយើងទាំងពីរវាយគេវិញចេះតែវាយគ្នាយ៉ាងនេះទៀតរហូតដល់ថ្ងៃនេះហើយទីបំផុតយើងខ្លាចជាប្តីប្រពន្ធនឹងគ្នា អញ្ចឹងពេលដែលពួកយើងរៀបការហើយនោះអាចវាយគ្នាទៀតដែរទេ អាចប៉ុន្តែថ្ងៃក្រោយគឺអូនវាយបងបងមិនវាយអូនទេ ពិតមែននេះ ពិតមែនហើយហុងស៊ីគួនអាចអត់បានណាចាប់ពីថ្ងៃនេះតទៅវាយមិនតដៃជេរមិនតមាត់ស្ដាប់តាមបញ្ជាប្រពន្ធទាំងអស់ ឲ្យតែបងចាំទៅបានហើយ សយងឯងកំផឹកស្រាច្រើនពេកណាស្រួលធ្វើដំណើរអស់ច្រើនថ្ងៃយ៉ាងនេះត្រូវសម្រាប់បានល្អទៅឯងត្រូវគិតពីសុខភាពយូរទៅកាន់តែខ្សោយទៅហើយណាសុខភាពខ្សោយតែមានតក់ខុសអីទៅហើយតែអាចជួយសៀវសៀវបានខ្ញុំមិនត្រូវការជីវិតក៏មានតម្លៃដែរខ្លាចខ្លាចតែមិនតន់ដល់ភ្នំអ៊ូតាំងផងឯងបាត់បង់ជីវិតបាត់ទៅហើយណាសិចបងខ្ញុំពិតជានឹកសៀវសៀវមែនខ្ញុំបារម្ភនឹងនាងណាបងប្រាប់ខ្ញុំមកតើអាចធ្វើអ្វីបានទេគួរតែធ្វើយ៉ាងម៉េចទេអ្វីដែលពួកយើងអាចធ្វើបាននោះគឺតាំងស្មារតីបានល្អគិតតទៅទៀតទាំងអស់គ្នាទៅប្រគល់គ្នាជួយរំលោះចេញពីអ៊ូតាំងយ៉ាងម៉េចសេយើងអារម្មណ៍របស់ឯងឥឡូវនេះខ្ញុំដឹងច្បាស់ណាស់ប៉ុន្តែឯងអាចខាតកំភ្លេចអសោះណាសម្រាប់ចាមសជួយសៀវសៀវមិនមែនជារឿងរបស់ឯងតែម្នាក់ទេឯងនៅមានលោកគ្រូអមគ្រូមានិងមានបងប្អូនរបស់ពួកយើងទៀតណាពួកយើងទុកឯងដូចជាបងប្អូនបង្កើនអញ្ចឹងដឹងទេឯងកុំគិតច្រើនពេកស្ដាប់តាមសម្ដីទៅណាថ្ងៃនេះឯងត្រូវសម្រាប់បានល្អមានរឿងអីឆ្លៃចាំនិយាយគ្នាទៀត ខ្ញុំផឹកស្រាមិនអន់យ៉ាងនេះទេដឹងហេតុអ្វីក៏អត់មានកម្លាំងនៅក្នុងខ្លួនអញ្ចឹង លោកម្ចាស់ពួកខ្ញុំបានពាប់ផ្ទះសំណាក់ជិតអស់ទៅហើយ ដឹងហើយទៅចុះ បានខ្ញុំប្រមានឯណាស្អែកនេះខ្ញុំត្រូវធ្វើដំណើរទៅក្រុមអ៊ូតាំងហើយយប់នេះឯងក៏មករំខានខ្ញុំទៀតហើយបើមិនចឹងទេខ្ញុំជួបទេវតាកាប់ទេវតាជួបខ្មោចកាប់ខ្មោចហើយខ្ញុំមិនគួរសមជាមួយនឹងឯងតិចទេ យប់នេះយើងឲ្យឯងស្លាប់ហើយ ដូចមែនពិតជាដូចមែន តាជាហេអាមនុស្សគ្មានគុណធម៌ឯនេះទ្រាំបានសម្រុកចូលមកហើយឯង រឿងរបស់ពិភពគុណពិភពគុណដោះស្រាយហេតុអីក៏ត្រូវខុបខិតជាមួយនឹងកងទ័ព ខុបខិតស្អីយើងជាមេតបដឹកនាំតបចង់កំទេចពួកបះបោឯនេះចោលដើម្បីរំដោះប្រជាជន យើងនិយាយគ្នារួចហើយនៅក្រុមអ៊ូតាំងមួយដូចជីវិតមួយឯងបែរជាលៀបសម្ដីទៅវិញ ហេឯងមានសាវតាជាស្អីដែរបែរជាហ៊ាននិយាយយ៉ាងនេះជាមួយយើងផង និយាយសាវតាគ្រូមាយីនេះគ្រូមាផ្កាយជាងគេគ្រូមាចូល មិនបាញ់និយាយអ្វីទេឯងបំផ្លាញសារលេងយើងមិនបាច់ទៅអ៊ូតាំងទេថ្ងៃនេះយើងទូទាត់បញ្ជីជាមួយឯងបានអ្នកដែលប្រឆាំងសម្រាប់គម្រើមុខ ឈប់សិន សៀវអានឯងក៏មកដែរចង់មើលយើងសងសឹកឯងយ៉ាងម៉េចមែនទេឯងកំព្រួយណាស់ថ្ងៃនេះយើងត្រូវតែយកពួកកាកសំណល់វិហារសាលលេងទាំងអស់នេះសម្រាប់ចោលទាំងអស់មិនទុកទេសប្អូនសម្រាប់ឲ្យឯងមកទាន់ពេលឯងមើលរឿងល្អហើយណា យើងមិនមែនមកមើលទេយើងត្រូវសម្រាប់ហ្វ្រង់សេសយកដល់ផ្ទាល់ដៃ យើងមិនមែនមកមើលទេយើងត្រូវសម្រាប់ហ្វងសេយុកដល់ផ្ទាល់ដៃ សេវ៉ាតែក្បាច់គុណឯងពេលនេះ គ្រូអម្ចាស់ក្រុមសន្យានឹងខ្ញុំថាឲ្យឱកាសខ្ញុំឃើញផ្លាកបញ្ជាដូចឃើញមនុស្សមិនក៏មិនឆាប់ថយចេញទៅយ៉ាងម៉េចគាត់ហ៊ានឲ្យផ្លាកបញ្ជាដល់ខ្ញុំហើយពួកឯងនៅសង្ស័យទៀតទេ កុំនិយាយច្រើនទៀតបើនិយាយទៀតសូម្បីតែកូនកាត់ចេញមកដែរចង់វាយវាយទៅត្រូវការខ្ញុំតដែរនេះមិនជំនាញទេ ឯងមិនបាច់ក្អេងក្អាងទេថ្ងៃនេះយើងត្រូវតែយកជីវិតរបស់ឯងហើយ ចង់ចង់ណាជីវិតរបស់លីស៊ីវ៉ាន់នៅក្នុងដៃរបស់យើងទៅហើយយើងមិនប្រកាន់នឹងពួកឯងចូលមកទេ ឆាប់ដល់លេងនេះភ្លាមបើមិនចឹងយើងមិនគួរសមនឹងឯងទេណា កុំនិយាយគួរសមនិងមិនគួរសមជាមួយយើងអសោះណាអត់មានអ្នកណាត្រូវការពួកឯងគួរសមនោះទេទាំងអស់គ្នាដើរទៅម្ខាងនោះទៅ សេវ៉ាន់មានប្រាប់បញ្ជារបស់ម្ចាស់ក្រុមយើងមិនត្រូវនាំទុកដល់នាងទេទៅយើង សេគុនដល់ភ្លើងអឺណែណែក្រុមតែយើង ចាំណា ណែគិតយ៉ាងម៉េចណែជួយគ្នាអ្នកស្រីលុយខ្ញុំអរគុណហើយណា សាយងឯង ការពិតអ្នកស្រីលុយមានចេតនាខ្ញុំចាប់គាត់ទេគាត់មានចិត្តចង់ដោះលែងពួកយើងណាខ្ញុំមិនស្ដាប់ច្រឡំទេហើយនាងមានចិត្តចង់ជួយយើងណា ខ្ញុំគ្រាន់តែចង់ធ្វើអ្វីដែលខ្ញុំចង់ធ្វើតែប៉ុណ្ណោះ ប៉ុន្តែនាងពីដើមមកចង់ឲ្យពួកខ្ញុំស្លាប់ណាស់ពួកខ្ញុំហើយអ្នកស្រីមានគំនុំច្រើនយ៉ាងនេះហេតុអីក៏អ្នកស្រីទៅជួយខ្ញុំទៀត ខ្ញុំក៏ចង់ដឹងដែរហេតុអ្វីបានជាអ្នកស្រីជួយពួកខ្ញុំ គំនុំគុំគួនទាំងប្រមាណគឺគ្រប់គ្រាន់ហើយថ្ងៃនេះខ្ញុំធ្លាក់ដល់ដំណាក់កាលយ៉ាងនេះតើមានអីត្រូវប្រជែងទៀត ម៉ែនាងធ្វើយ៉ាងនេះក៏បាននឹងក្រុមអ៊ូតាយចាំសមមិនអត់ឲ្យនាងទេមានតម្លៃនាងធ្វើយ៉ាងនេះ យើងនៅក្រុមសៃលីងក្រុមរបស់ពួកយើងទាំងពីរមានមនុស្សស្លាប់ច្រើនណាស់កម្មពៀទាំងអស់នេះគឺខ្ញុំជាអ្នកបង្កើតឡើងទាំងអស់ឥឡូវខ្ញុំគិតយល់ហើយខ្ញុំគ្រាន់តែធ្វើការបន្តិចបន្តួចមកពៅសងនៅការបន្ទោសខ្លួននៅក្នុងចិត្តខ្ញុំតែប៉ុណ្ណោះ អ្នកស្រីលុយហ្វងจะយកខ្ញុំក្រៅពីអ្នកស្រីជួយទៅខ្ញុំរត់តែអរគុណនឹងអ្នកស្រីទេនោះគឺអ្នកស្រីស្រាប់តែខ្លាយជាមនុស្សល្អយ៉ាងនេះ ពួកគេមកតាមចិត្តតាន់ហើយពួកឯងឆាប់រត់ទៅ តែអ្នកស្រីបានជួយពួកខ្ញុំខ្ញុំខ្លាចគេធ្វើបានអ្នកស្រីណា ឯងមិនបាច់បារម្ភទេចិញ្ចើមសោះយល់ដល់ពួកខ្ញុំគេមិនធ្វើបាបខ្ញុំទេ អ្នកស្រីលុយគុណធំមិនអរគុណទេខ្ញុំលាសិនណា សេវ៉ាន់យ៉ាងម៉េចហើយពួកអាចឆ្កែសាវលេងតាណាអស់ហើយ មិនអីទេពួកវារត់បាត់អស់ទៅហើយ ចង្រៃយោឬមួយក៏ពួកវារត់ទាំងអញ្ចឹងសិប្អូនហេតុអីក៏ពួកវាដោះលែងប្អូនយ៉ាងនេះ ប្រហែលជាពួកវាទុកខ្ញុំជាសម្ពាយមួយ មិនអាចទេលើកមុនវាវាយបាក់ជើងអូនមកខាងអូនពីដើមមកចង់បដូរជីវិតនឹងវាណាឥឡូវវាដោះលែងអូនក៏អូនមិនអាចអត់ឱនឲ្យហ្វងសយុកបានដែរបងយល់ថាហេតុអីក៏លីសេវ៉ាន់ស្ងប់ស្ងាត់យ៉ាងនេះឯងកំពុងតែលេងប៉ាហ៊ីស្អី មែនគឺខ្ញុំដោះលែងវា ហឹមលោកគ្រូប្រាប់បញ្ជាខ្លាំងៗទេលោកគ្រូម្ចាស់ក្រុមអត់មានចាត់ឲ្យនាងមកទេណាលីសេវ៉ាន់នាងឯងថ្លើមធំណាស់បែរជាយកប្រាប់បញ្ជាខ្លាំងៗបន្លំធ្វើជាបញ្ជាយើងសួរឯងតែដឹងថាមានទោសអីទេចាប់នាងទៅភ្លាមនាំនាងទៅបាទសាច់បងយើងស្នាក់ទីនេះមួយយប់សិនចុះណា បាន និយាយតាមត្រង់ទៅលើនេះខ្ញុំពិតជាមិននឹកស្មានថាលីសេវ៉ាន់ចេះផ្ញើរលឹកខ្លួនហើយបែរជាមកជួយយើងយ៉ាងនេះសោះណាពីដើមមកនាងម្នាក់ចេញមុខចំនួនលុយយ៉ាងវាំងបង្ករឿងយ៉ាងនេះសម្រាប់មនុស្សអស់ច្រើនយ៉ាងនេះទៀតទីបំផុតនាំទុកដល់ខ្លួនឯងគ្មានតាក់ទងជាមួយនរណាគេទេ នាងមិនអាចស្ដាយក្រោយទេបើបាត់មនុស្សអាក្រក់ម្នាក់វាជារឿងមួយល្អហើយ លើកនេះវាធ្វើយ៉ាងនេះលទ្ធផលចុងក្រោយមិនដឹងថាយ៉ាងម៉េចទេ ខ្ញុំក៏គិតយ៉ាងនេះដែរសង្ឃឹមថានាងមិនអីទៅចុះណាសំណាងដែរនៅថ្ងៃនេះសៀវសៀវបានធ្វើឲ្យនាងភ្ញាក់ខ្លួនក៏អាចទុកថាដំណឹងល្អមួយដែរណា សយុកខ្ញុំនឹងថាឯងបារម្ភនឹងអ្នកនាងលីងតែខ្ញុំយល់ថានាងអត់អីទេយើងអាចជួយនាងបាន ពិតមែនតែក្រុមអ៊ូតាំងមានគ្នាច្រើនមែនតែឲ្យតែយើងរួមកម្លាំងគ្នាប្រកាសជាបានជោគជ័យ មែនហើយយើងរកមធ្យោបាយល្អមួយរួចហើយសម្រុកទៅក្រុមអ៊ូតាំង សៃយកអាពេលធម្មតាឯងមានល្បិចកលច្រើនយ៉ាងនេះរំជើបបាយមួយទៅហឹម យើងត្រូវឲ្យឯងស្លាប់ក្នុងរយៈពេល7ថ្ងៃសយុក សៃយក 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 សយុក សយុក មួយនៅសល់តែមួយ សយុក ទៀតទេ ណាសយុក មិនក៏ជីបចោលវាច្បុកច្បល់យ៉ាងនេះ ខ្ញុំសល់តែមួយថ្ងៃទៀតទេទេទេ សៃយក សៃយក សយុក យងមិនដឹងថាហេតុអ្វីបានជាយើងចេះតែយល់ថាមាននិស័យជាមួយនឹងនាងជាពិសេសណា ប្រហែលជាលោកអាចារ្យចូលចិត្តស្នាដៃសិតសក់របស់ខ្ញុំហើយឬក៏ពេលធម្មតាខ្ញុំមិនសូវនិយាយច្រើនលោកអត់មានអារម្មណ៍ថាខ្ញុំរអ៊ូច្រើន ក្នុងចិត្តរបស់នាងគ្មានភាពខ្វល់ខ្វាយរក្សាស្អាតស្អំត្រឹមត្រូវល្អជាងសិស្សរបស់យើងមួយក្រុមនេះទៅទៀតមិនដូចជាពួកវាមានចិត្តធ្វេសប្រហែសរាល់លើកសត្វសោះឲ្យយើងវាសុទ្ធតែធ្វើឲ្យយើងនឹងខឹងខ្លាំងណា លោកអាចារ្យលោកសរសើរខ្ញុំពេកហើយការពិតខ្ញុំស្អីក៏មិនចេះទាំងអស់ នាងអត់ធ្មត់បន្តិចទៅបានហើយចំណុចនេះដូចជាខ្ញុំអញ្ចឹងណាហើយគិតតែអាចារ្យអាចាស់យើងនេះមួយជីវិតនេះហើយអត់មានកូនសោះគួរឲ្យស្ដាយមែនมันអាចទទួលបានកូនសិស្សល្អម្នាក់ស្លូតបូតដូចជានាងអញ្ចឹងទេយើងពិតជាសង្ឃឹមថាមួយជីវិតរបស់នាងនៅក្រុមអ៊ូតាំងបំរើនៅក្បែរខ្លួនយើង បើមានខ្ញុំនៅអាចរំសាយគំនុំរវាងក្រុមសៅលេងនិងក្រុមអ៊ូតាំងបានអញ្ចឹងខ្ញុំយល់ព្រម ហឹមសាវលីងឥឡូវជាថ្ងៃនៅកងភ្នំធ្វើម៉េចនឹងអាចកើតទៀតកើតកំតិចចោលគឺជារឿងមុននឹងក្រោយតែប៉ុណ្ណោះនាងម៉ែជានៅគិតគូរដល់ពួកវាទៀតហ៎ ខ្ញុំមិនចង់ឃើញអ្នកណាត្រូវរបួសនិងស្លាប់ទេលោកអាចារ្យវិហារសៅលេងត្រូវលោកដុតបាត់ទៅហើយខ្ញុំសូមអង្វរលោកឈប់សម្លាប់មនុស្សទៀតទៅ នាងយល់ថាយើងជាសត្វបិសាចសម្រាប់មនុស្សហ៎ លោកអាចារ្យជាមនុស្សមានចិត្តស្លូតបូតមិនដូចជាមនុស្សកោងកាចសាហាវអីបន្តិចសោះប៉ុន្តែហេតុអីបានជាលោកមិនព្រមអត់ឱនឲ្យមនុស្សរបស់សៅលីង តាំងពីប្រវត្តិសាស្ត្រមករលកខ្យល់ទាំងប្រមាណនៅក្នុងពិភពគុណគឺសុទ្ធតែយកកម្លាំងគុណទៅដោះស្រាយការប្រជែងគ្នារវាងសាលីងនិងអ៊ូតាំងយ៉ាងណាក៏មិនអាចជៀសផុតបានដែរថ្ងៃនេះយើងមិនអាចសម្លាប់ពួកវាបានពួកវានឹងសម្លាប់ខ្ញុំដែរនេះគឺជាមូលហេតុដែលហៅថាអ្នកអាចឈ្នះជាស្ដេចអ្នកណាចាញ់ជាទាសករមធ្យោបាយតែមួយគត់សម្លាប់ពួកគេមុនកំតិចសត្រូវទាំងប្រមាណចោលឲ្យអស់ទើបបានសម្រេចណា លោកអាចារ្យដូចជានិយាយហួសហេតុបន្តិចហើយអ្នកគ្រូខ្ញុំឧស្សាហ៍បង្រៀនខ្ញុំថាអ្នកហាត់គុណគួរតែយកការស្មោះត្រង់មកធ្វើជាដើមទុនមិនមែនយកកម្លាំងទៅធ្វើបាបគេនោះទេ នាងចាំជាឈួនមែនចាំយើងបង្រៀននាងតែចោះណាអ្នកដែលហាត់ក្បាច់គុណបំណងដែលធំជាងគេគឺចង់ក្លាយជាលេខមួយលើលោកនេះបើនាងមិនចង់ឲ្យគេធ្វើបាបទេត្រូវតែឲ្យគេស្លាប់តាមបញ្ជារបស់នាងពេលដែលក្លាយជាលេខមួយលើលោកនេះហើយលើលោកនេះអត់មានអាណាមិនអាចស្ដាប់បញ្ជានាងទេ យកកម្លាំងគុណមកបញ្ជាពិភពគុណអ្នកដទៃទៀតស្ដាប់បញ្ជាលោកដោយចិត្តស្មោះមែននេះខ្ញុំមិនជឿទេយ៉ាងណាក៏ខ្ញុំមិនជឿដែរ ហឹមមែនក៏ដោយមិនមែនក៏ដោយនាងចូលនឹងក្រុមខុសទៅហើយនៅជាមួយនឹងមនុស្សត្រឹមតែចេះសូត្រធម៌គ្មានគំនិតតស៊ូបន្តិចសោះពាក្យចាស់លោកថាអ្នកណាយកកលៈទេសៈទៅជាអ្នកឆ្លាតណាឬមួយក៏នាងសំពះយើងធ្វើជាគ្រូទៅចាំយើងបង្រៀននាងឲ្យបានល្អឲ្យនាងក្លាយទៅជាក្រុមអ៊ូតាំងដល់ពេលដែលនាងក្លាយទៅជាសិស្សចិញ្ចើមសយើងនេះទៅហើយមនុស្សនៅលើโลกនេះតើមានអ្នកណាមួយដែលហ៊ានធ្វើបាបនាងទៀត សូមក្រុមចាស់ក្រុមគ្រូមេហ្វុងហើយនិងលោកសិស្សច្បងកែបាននាំលីសេវ៉ាន់ត្រឡប់មកវិញកំពុងចាំនៅខាងក្រៅ សិស្សច្បងការពិតពួកខ្ញុំវិតែសម្លាប់ពួកឆ្កែសាលីងចោលទាំងអស់បានហើយប៉ុន្តែសៀវ៉ាននេះយកបញ្ជាខ្លែងខ្លាយរបស់បងដោះលែងពួកគេដោយចិត្តឯងនេះលោកគ្រូខ្ញុំបានពិនិត្យផ្លាប់បញ្ជារួចហើយការពិតខ្លែងខ្លាយមែនឥឡូវនេះក្បត់នឹងក្រុមយើងយ៉ាងនេះខ្ញុំអត់មានមធ្យោបាយដោះស្រាយទេសូមលោកគ្រូមានបញ្ជាមកចុះ ឯងនៅមានអ្វីគួរនិយាយទៀតទេ ខ្ញុំដឹងថាធ្វើយ៉ាងនេះគ្រូអ៊ំក៏មិនអភ័យទោសឲ្យខ្ញុំដែរតាមតែគ្រូអ៊ំផ្ដន់ទាចុះយ៉ាងណាខ្ញុំគ្មានអីនិយាយទេប៉ុន្តែខ្ញុំនៅមានសំណូមពរមួយទៀត និយាយទៅ ខ្ញុំសង្ឃឹមថាគ្រូអ៊ំឈប់ធ្វើឲ្យក្រុមសាលីងពិបាកទៀតទៅ ហេចិត្តដល់ពេលស្លាប់ទៅហើយនៅនិយាយសម្ដីល្អចំពោះពួកឆ្កែសាវលីងទៀតហ៎ គំនុំរបស់សាលីងនិងអ៊ូតាំងគឺកាត់ឡើងដោយសារខ្ញុំទាំងអស់ឥឡូវស្លាប់មនុស្សអស់ច្រើនយ៉ាងនេះហើយគ្រូអ៊ំចាំបាច់សម្លាប់គេអស់ទើបអស់ចិត្តទេ ប្រេះប្រេះក្រុមសាលីងគឺជាបន្លានៅក្នុងក្រុមអ៊ូតាំងបើសិនជាមិនកំចាត់វាចោលទេក្រុមអ៊ូតាំងរបស់យើងធ្វើមិនអាចឈរជើងនឹងនៅក្នុងពិភពគុណបាន គំនុំរបស់សាយលីងនិងអ៊ូតាំងកើតឡើងដោយសារខ្ញុំទាំងអស់ឥឡូវស្លាប់មនុស្សអស់ច្រើនយ៉ាងនេះហើយគ្រូអ៊ំចង់សម្លាប់គេឲ្យអស់ទើបសុខចិត្តមែនទេ ប្រេះប្រេះក្រុមសាលីងគឺជាបន្លានៅក្នុងអ៊ូតាំងយើងបើមិនកំចាត់វាចោលទេក្រុមអ៊ូតាំងយើងធ្វើមិនអាចឈរជើងបាននៅក្នុងពិភពគុណទៀត គ្រូអ៊ំចាំបាច់សាងបាបកម្មធ្វើអី ឪពុកឯងត្រូវស្លាប់ក្នុងដៃហ្វងសាយុកយើងត្រូវសងសឹកឲ្យគេណា ឥឡូវនេះខ្ញុំគិតបានច្បាស់ហើយមនុស្សម្នាក់ព្រោះតែរឿងសងសឹកឈឺចាប់អស់មួយជីវិតទុកលំបាកដែលខ្ញុំទទួលគឺគ្រប់គ្រាន់ណាស់ហើយឲ្យតែក្រុមទាំងពីររបស់យើងអាចក្លាយទៅជាមិត្តល្អនឹងគ្នាវិញគំនុំរបស់ពួកខ្ញុំមិនបាច់សងសឹកទៀតទេ ចង្រៃយោឯងក្បត់នឹងក្រុមគឺមិនត្រឹមត្រូវតែហាមានគំនុំឪពុកមិនសងសឹកមិនកាត់តញូមនុស្សមិនស្មោះត្រង់មិនកតញ្ញូដូចជាឯងយ៉ាងនេះទុកនៅលើលោកនេះតើមានប្រយោជន៍អីទៀត ដោយគេថាជួយមិត្តជាជាងជួយសត្រូវខ្ញុំសុខចិត្តស្លាប់ឲ្យតែគ្រូអ៊ំព្រមឈប់ ប្រេះប្រាស់ គ្រូអ៊ំកុំភ្លេចឲ្យសោះគ្រូអ៊ំក៏ជាមនុស្សសៅលីងដែរ ប្រេះប្រាស់យកខ្មោចរបស់នាងទៅជួននៅចិញ្ចាំងទៅយើងត្រូវតែឲ្យទាំងអស់គ្នាដឹងថាលទ្ធផលអ្នកដែលក្បត់ក្រុមនឹងយើងគឺចឹង សាយកសាយកអូននៅទីនេះឆាប់មកជួយអូនផងសាយកសាយក ស៊ីស៊ីវងាប់ទៅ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  សាយក ស៊ីស៊ីវស៊ីស៊ីវ សាយុកអាចយ៉ាងម៉េចហ្នឹង ឯងស្លាប់អស់ប្រហែលម៉ោងទៅហើយណា ពួកខ្ញុំបារម្ភនឹងឯងខ្លាំងណាស់ ជីបចោឯងដើររញ៉េរញ៉ៃណាស់ណាមួយយូរទៅកាន់តែខ្សោយទៅពេលខ្លះដើរពេលខ្លះឈប់ ឈប់ ដូចជា ដូចជាស្អីទៅ ដូចជាទៅរបួសក្រំក្នុងខ្លាំងណាស់អាចមានគ្រោះថ្នាក់គ្រប់ពេលវេលាបាន អ្នកគ្រូមិនក៏អញ្ចឹងទៅវិញ យើងមិនដឹងទេ សាច់ច្បាស់សានទឹកតាមផ្លូវត្រូវគីឡូប្រហារទេសាយុកត្រូវរបួសក្រំក្នុងហ៎ ម៉ែនណាពួកឯងធ្លាប់ធ្វើអីខ្លះទៅអត់អីទេប៉ុន្តែសយុពេលខ្លះដូចជាត្រូវអំពើគេចឹងសុខភាពយូរទៅកាន់តែខ្សោយទៅណាមួយកំពុងតែដើរស្រាប់តែដេកលក់ទៀតក៏មានដែរណា ឬមួយក៏ មិនឬមួយទេខ្ញុំធ្លាប់និយាយអស់ច្រើនដងទៅហើយគ្មានអ្នកណាជឿខ្ញុំសោះខ្ញុំពិតជាបានឃើញមែនណាគេតាមខ្ញុំរហូតហើយថាចង់ឲ្យខ្ញុំស្លាប់ទៀតស្អីយកហេតុអីបានជាឯងជួបនឹងរបស់ខ្វក់យ៉ាងនេះទៅវិញ អាត្មាថាសាយុកត្រូវមនុស្សអាក្រក់លោប្រហារហើយណា តែខ្ញុំបានពិនិត្យសុខភាពគេហើយអត់មានស្នាមរបួសអីទេ បើអញ្ចឹងចម្លែកហើយ មិនចាំបាច់និយាយទៀតទេឆាំរមជួបបាញ់ទៅជួយសៀវសៀវទៅណា សាយុកសុខភាពឯងខ្សោយណាស់ទៅជួយគេយ៉ាងម៉េចទៅឯងគួរតែព្យាបាលជំងឺចម្លែករបស់ឯងសិនទៅ មិនអាចចាំបានទៀតទេឥឡូវនេះសៀវសៀវកំពុងនៅក្នុងដៃចិញ្ចើមសមិនដឹងថាទប់ទល់ជាមួយវាយ៉ាងម៉េចទេរងចាំមួយថ្ងៃហើយមួយថ្ងៃទៀតនាងឈឺចាប់មួយថ្ងៃហើយថែមមួយថ្ងៃទៀតខ្ញុំមិនអាចចាំបានទៀតទេសាយុកឯងតាំងចិត្តស្គីមស្ងាត់ទៅណាពួកយើងធ្វើដំណើរមកពីឆ្ងាយមកដល់អ៊ូតាំងគឺព្រោះតែជួយសៀវសៀវឡើងទៅភ្នំអ៊ូតាំងជារឿងចាំបាច់ដែលតែធ្វើដំណើរការគ្រាន់តែសុខភាពរបស់ឯងឥឡូវនេះធ្វើម៉េចអាចទប់ទល់ជាមួយសត្រូវបានខ្ញុំមិនអីទេអ្នកណាថាខ្ញុំមានរឿងខ្លាចក៏អាចវាយស្លាប់ប្រហែលក្បាលដែរណា សៃយកកាឯងជប់បង្ខំទៀតទៅបើឯងព្រោះតែចង់ជួយសេសេធ្វើឲ្យខ្លួនខ្លាចទៅជាយ៉ាងនេះអញ្ចឹងសេសេរត់តកាត់ទុកទៅទៀត មែនហើយឯងស្ដាប់សម្ដីទៅព្យាបាលរបួសសិនទៅ បើជួយស៊ីសៀមកខ្ញុំជាបានរបួសតាមមានប្រយោជន៍អីទៅខ្ញុំធ្វើជាមនុស្សអត់មានន័យទេតាពួកឯងយល់ទេស្អីយកបើសិនជាឯងនៅចង់ទៅជាតាកំដងឯងទៅចុះណា បានពួកយើងទៅជាមួយគ្នា ទៅជាមួយគ្នាបានតាមកម្លាំងទាំងអស់គ្នារួមទាំងកម្លាំងគុណរបស់សិស្សច្បងមៀវបានជាវិញខ្លះទៀតនោះសិស្សរបស់ក្រុមអ៊ូតាំងកប៉ិចកប៉ុកនេះការពិតមិនអាចរារាំងយើងបានទេប៉ុន្តែគួរប្រយ័ត្ននឹងចាំសនឹងហ្វាងតាវទឹកណាដល់ពេលនោះយើងការស្មារគ្នាប្រយុទ្ធធ្វើការតាមកលៈទេសៈចុះណាបាន